ជាសេចក្តីចាំទីក្រុមប៉ូលីសនៃប្រទេសជប៉ុនបានឲ្យដឹងថាកាលពីថ្ងៃពុធសប្តាហ៍នេះមនុស្សចំនួន3នាក់បានរងរបួសក្នុងករណីវិប្រហាដោយកម្បិតនៅស្ថានីយ៍រថភ្លើងមួយកន្លែងក្នុងទីក្រុងតូក្យូហើយពួកគេត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យខណៈសិត្រីម្នាក់ដែលជាអ្នកកាន់កម្បិតនោះត្រូវបានអាជ្ញាធរឃាត់ខ្លួន ប៉ូលីសនៅប្រទេសជប៉ុនបានដឹងថាកាលពីថ្ងៃពុទ្ធសប្តាហ៍នេះមនុស្ស៣នាក់បានរងរបួសក្នុងការវាយប្រហារដោយកាំបិតនៅស្ថានីយ៍រថភ្លើងមួយកន្លែងក្នុងទីក្រុងតូក្យូហើយពួកគេត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យខណៈស្រ្តីម្នាក់ដែលជាអ្នកកាន់កាំបិតនោះត្រូវបានអាជ្ញាធរឃាត់ខ្លួននេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃប្រហស្ដទី៤ខែមករាឆ្នាំ២០២៤ អ្នកនាំពាក្យស្ថាប័នប៉ូលីសប្រចាំដំរန်តូក្យូមេត្រូប៉ូលីតានបាននិយាយថាខាងអង្គភាពប៉ូលីសទទួលបានការហៅទូរស័ព្ទបន្ទាន់មួយនៅកតុងម៉ោង7:11យប់ពេលវេលាក្នុងដំរန်ដែលបារីការថាមានករណីស្រ្តីម្នាក់ប្រដាប់ដោយកាំបិតបានបងកអីមនុស្សប្រុស3នាក់ទទួលរងរបួសនៅចំណតខ្សែរថភ្លើងយ៉ាម៉ាណូទេនីដំរန်អគីហាបាន ក៏បញ្ជាក់ថាសត្រីមេអ្នកនោះត្រូវបានបុលីខាត់ខ្លួនខណៈស្ថានភាពរបស់អ្នករងរបួសមិនទាន់ត្រូវបានឲ្យដឹងច្បាស់នៅឡើយយ៉ាងណាក្តីបើតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុករបស់ជប៉ុនគឺมันមានជំនន់រងគ្រោះតាមមេអ្នករងរបួសដែលគម្រាមកំហែងដល់អាយុជីវិតនោះទេ